O K， 大家话，冰靓啊嘛，上海呢嘛，我唔会知啊，你真啱麦克风咪？啊，你呢度麦克风啫，你差呢度搞一声，你听，搞三声啫，真面真冇嘛，上海呢，你睇冇？啊，你用真啱麦克风嘛，你呢度麦克风啫，大家嘛，你爱到啦，爱到都知啫，有，记住冇？我来吧，去主播。等会，呜，哇，跑！哎呀！ta hỏi là tăng tỷ bì bà, chúng mình đang thêm rau ra, ní sao đây cho cầm sừng cua bà, ngày ní cứ chi, rồi kế đau bụng mồm một tô để phải nhà chui rồi, ní nè chui rồi gì muối, hay ní nè chui rồi tỷ bì, hay nè ní cái lô ở cái chầm, chi dứt chối ya, su, ní cái lô ăn rồi nhà cái chầm à, đào cò là con bơ à, và mình nấu rồi kế mình hao quá rồi bà, ở thật sự mà đốt từng bơ một cái không còn một đào.Xăm cả hè rồi co, thấy ô xích làng cọp mà nước chi làng cà rồi, ô xích làng cọp mà nước làng cà, ám ai chăng, ám không, thấy mới nè, Vin Siêu đi tu cà phê chăng mà, bật xì cấp bên nhau, ninh chả, ơi bành cho nghe này, còn đây bong quạt đặt chụp vạm mà lại đi chụp đam to mà cứ sâu râu ra rồi, mà to ngồi phật mình lúcôi ờ mà dân ờ mà tao bom sang đã vừa đã bom tham nhà tôi ẩm pin với nhỉ mà chắc lang lan vào đây à lại này dương óc đôi gì sân không ta tao mục lên miên thì cho ok cầm sân kêu dương tay dương này chắc sắp lối đấy tao xin biết rồi ta let's go ơi chúng chặt chiết chơi ăn ngon video part 2 mà cứ khơi nhai đòi dương tay mà đón cứ bù thi chế bóng phôn mà bóng phôn score lấy hay ní cứ chia sẻ cam một hiệp này ca chụp chung khá nia rồi viên Kromato thông tiếng ốc để quạt từ cam vị thi khai and bay festival này khai xem riếp bóng phôn bà hay màu tam phơ ní phong đai của ban chụp bóng phôn dương mà chụm nuốn quạt mà tô quạt khôi tam phơ bóng phôn bà chụp chai đón tế vần tay khăn ông niêm chỉ nẹ xa lanh vi say mà tôก็โดยที่ขมายด้วยคืนนี้ยังช่วยรุ่นคืนนี้ต้องมาพูดมาจังมาโตคลาสก็ด่าลานต้องเป็นมาโตคลาสก็รุ่นจะเชียงยังต้องไอ้ทัวร์บ้านยังทัวร์ชีพต่อต่างนาต่อที่ต่างต่อให้ได้ทราบแต่ช่วยคืนนี้นะเดี๋ยวเธอขยมเตอร์การวิธียืดบ่ให้มาจูบตามเพลย์เนี่ยก็จูบมาโอนโอนนะเดี๋ยวกดจำยอสติกเกอร์บ่กดก่อนเคยบ่งบีบย้อมบ่งบีบย้อมสมสิกเกอร์สมสิกเกอร์สมทอดมวยให้เอาคนจานมันเต้นมองบ้านในมอจังพิศลามอตโนยพ่อพ่อก็เคยยังสบายอสบายอบ่ขยมขมิ้นดาราใส่เต้บ่งพูนBisa, ini dia. Yes. Okay, apa nak? Tangan lagi apa nak? Tangan lagi apa nak?
មិនមែនជាតារាតែជាអ្នកស្នេហាវិស័យម៉ូតូធំអញ្ចឹងអ្នកស្រឡាញ់ម៉ូតូធំក៏ស្រឡាញ់យើងដែរហើយនេះគឺជាសកម្មភាពដែលខ្ញុំជិះមកដល់សន្តាគារបងប្អូនបាទយើងស្នាក់នៅសន្តាគារសុខាសៀមរាបបងប្អូនហើយនេះគឺជាការជួបជុំគ្នាមកដល់កន្លែងគេងប៉ុន្តែនេះគឺអត់ទាន់អស់ហើយណាបងប្អូនបាទដោយសារតែមានបងប្អូនយើងខ្លះគាត់គេងកន្លែងផ្សេងហ្នឹងទៅហើយអ្នកខ្លះគាត់មកអត់ទាន់អស់ហើយខ្ញុំគាត់មកដល់ខ្ញុំជិះឆ្វែលមើលមកជុំហ្នឹងទៅអ្នកផ្សេងគាត់ទៅហូបបាយហូបអីចឹងទៅបងប្អូនបាទហើយបន្ទាប់មកយើងចាប់ដើមសរេសរងម៉ូតូមកហើយអរគុណច្រើនមែនតើនេះគឺបងឡាយយូគឺអរគុណគាត់មែនតើគាត់បាន sponsor សពតខ្ញុំចំនួន2សពតនៅក្នុងការចូលរួមតាមរយៈប្រេងម៉ាស៊ីនសែលបងប្អូនបាទពួកគាត់ជាអ្នកតំណាងលក់ប្រេងម៉ាស៊ីនសែលហើយនេះសកម្មភាពយើងទៅអង្គរជិះឆ្វែលមកជុំវិញហ្នឹងទៅតែអត់បានថតច្រើនទេបងប្អូនដោយសារតែប្រញាប់ប្រញាប់ហើយនេះគឺជាសកម្មភាពនៅក្នុងទីលានបងប្អូនយើងជិះមកដល់នៅក្នុងទីលានចាស់នៅខេត្តសៀមរាបហ្នឹងបងប្អូនហើយគឺចូលរួមច្រើនមែនតើមកថាម៉ូតូទូចម៉ូតូធំជាពិសេសគឺឡាន Super Car ឡានទំនើបឡាននេះនិយាយទៅគឺកប់មកបាទមាន Old School មានអីចូលរួមទៀតបាទខាងឡានស្រីចាស់ចាស់ដែលគេ Modify ណាហើយទៅដល់នឹងជួបបងប្អូនទូចច្រើនមែនតើមកដល់គាត់ឃើញស្រែកហៅគឺស្រែកហៅតែម្ដងបាទ Logo ណាអីបានបាទឃើញចឹងបាទបងខ្ញុំហ្វេនមកឯងតើបងឯងឈ្មោះអីហើយឈ្មោះអីក៏បានដែរអញ្ចឹងបាទអរគុណច្រើនមែនទែនបងប្អូនយើងដែលគាត់បានស្រឡាញ់គ្រប់ត្រួតចូលចិត្តបាទនេះមានអ្នកឲ្យនំបញ្ចុកឲ្យអីប្រុសព្រាតទៀតអរគុណមែនទែនបងប្អូនបាទហើយនេះគឺជាសកម្មភាពឡានខ្លះខ្លះដែលបានចូលរួមហើយគាត់បើកទៅនេះគឺគាត់បើកទៅ test speed បងប្អូនបាទនៅក្នុងកម្មវិធីនេះគឺមានការ test speed test អីបងប្អូនបាទនេះខាងឌូកាទីជាមួយនឹង Lamborghini តើបាទអូយកប់ចុយយ៉ាបងប្អូនអើយខ្ញុំកងគឺបុកភពភពបាទហើយនេះគឺជាវីដេអូ part 2បងប្អូនណាបាទហើយរងចាំវីដេអូ part 3ជាវីដេអូបញ្ចប់ខ្ញុំនឹងបង្ហាញអំពីសកម្មភាពនៅក្នុងទីលានប្រណាំងទាំងអស់តែម្ដងក៏ដូចជាកម្មវិធីទាំងមូលណាបងប្អូនបាទអញ្ចឹងជួបគ្នានៅវីដេអូ part ក្រោយហើយនេះគឺជា speed ដែលគេបានតេសមិញអរគុណច្រើនបងប្អូនអរគ្នាចាំទស្សនាវីដេអូបន្ទាប់សូមស្វាគមន៍មកកាន់វីដេអូទី3តាមការសន្យានេះគឺជាវីដេអូនៃសកម្មភាពនៅក្នុងការចូលរួមនៅក្នុងកម្មវិធី Car and Bike Festival នៅឯសៀមរាបបងប្អូនបាទហើយនេះជាទិដ្ឋភាពកម្មវិធីនៅឯប្រលានហោះចាស់ស្វាយបានអូមកឆែអត់ស្វាយអានមួយមកជុំទៅមកឆែមកឆែមកឆែយើងមានស្ក្រេនខេមបូឌៀទៀតបាទអូជ្រោយបាទបងប្អូនយើងនៅកម្មវិធីខាន by festival បងប្អូនបាទពេញលេងហ្នឹងអាល្ងាចឡើងនេះបាទនេះជាមួយបងប្អូនយើងហើយលោកពូស៊ីជេបាទហើយដល់បាទនេះសាមមកណាគាំងឡាយគាំងវាដល់មិនលេងសោះសំឡេងឡូហ្គោសុវីអឹមបិទលើម៉ូតូពូធីជេបាទនៅលើគេទៀតណាឡើយជួយនេះនៅនេះសោះតែយើងបានមកដុំវិញដែរបាទដោះដូរគ្នាបាទបាទបងប្អូនបានឃើញអញ្ចឹងគាត់ទៅចូលពុបមកគាត់សែកហៅមកវីវីអមកវីវីអមបាទហើយចៃស៊ីខើប្រងព្រាតពេញនឹងទៅបងប្អូនបាទថតរੂជុំគ្នាអីលាក់នឹងលាក់អញ្ចឹងទៅហើយអរគុណច្រើនមែនតើបងប្អូនដែលឆ្លាញ់ចូលចិត្តរាប់អានអត់ប្រកែប្រកាន់ណាបងប្អូនបាទហើយសម្រាប់ខ្ញុំខ្ញុំមកអត់ប្រកាន់ដូចគ្នាអ្នកជិះម៉ូតូឬក៏អត់ជិះអីក៏ដោយអត់ខ្វល់ទេសំខាន់តែអ្នកស្នេហាវិស័យម៉ូតូណាបងប្អូនបាទអញ្ចឹងអត់មានអីទេហើយនេះគឺជាសកម្មភាពទាំងមូលដែលយើងបានជួបជុំគ្នាហើយវាមានម៉ូតូជាច្រើនបងប្អូនបាទច្រើនមែនតើក្នុងកម្មវិធីហ្នឹងដូចជា600ម៉ូតូជាងឡាន100ឡានជាងបងប្អូនបាទហើយឡានសិតកប់កប់ហីអាឡៃមិនខានឥឡូវវារបស់ចែកទេតើចែកពេញហ្នឹងហីអេអត់ទេខ្ញុំអត់ប្រើហ៎ខ្ញុំប្រើតែខ្លែងខ្លាក់រោអត់ហើយនេះបងប្អូនបាទនៅសុកសុកលេងមកចែកស្រោមចែកអីណាណៃលើរបងឯដល់កតបងខ្ញុំចង់ដាច់ចកេះហឹងរបស់គាត់បាទអេថ្មីរបស់គាត់បាទថ្មីបាទជំនាញផ្ទះឥឡូវដូរអាជីពឯងលេងនៅផ្ទះហីមកជីម៉ូតូវិញសំខាន់ឥឡូវចេះឆ្កះលេខអត់ចាញ់មកឥឡូវមានប្រសាសន៍នេះមកជំនាញផ្ទះអត់បានសែនអស់មកតាមតាមលេងឆ្លាតដែរទាំងអស់ខ្ញុំត្រូវការសុបាយដែរចង់និយាយចឹងបាទ
ហើយចំណែក idol ចែសេលីណាថ្ងៃនេះគឺគាត់ប្រែកាយហើយគាត់ទៅជាជំនាញផ្ទះវិញបងប្អូនបាទខ្ញុំចេះប្រអាប់គាត់លេងណាបងប្អូនបាទពួកឯងអ្នកស្គាល់គ្នាយ៉ាងមិនសូវប្រកែប្រកាន់ទេបាទប៉ុន្តែគាត់លេងមួយឈុតនេះគឺស៊ីដាច់គេតែម្ដងបាទជាមួយហាសធូគាត់ប្លែកបងប្អូនបាទប្លែកមែនទែនលេងសិតហាសធូសិតជំនាញផ្ទះឯណាណីបាទនេះជួប idol យើងបាទ idol prime បាទឥឡូវនេះគឺគាត់បាទហូបមីផាត់ឡាគូបាទចាំមើលតែចៃដនក៏បានជួប idol យើងបាទបងប្អូនស្គាល់ហើយបងប្រុសគាត់លក់ភេសជ្ជៈប្រែមកបងប្អូនបាទហើយបានជួបគ្នាហើយមានអីដាក់មកឃ្លីបទៅបងប្អូនបាទហើយក្នុងវីដេអូនោះមានន័យប្រកបក្នុងនឹងចាំខ្ញុំចេញវីដេអូក្រោយជាមួយគាត់វីដេអូពេញហើយនេះបងប្អូនគឺជាឡានដែលគេហៅទូឯកនៅក្នុងកម្មវិធីហ្នឹងបងប្អូនបាទគេហៅដូចជា tracker អញ្ចឹងបងប្អូនណាបាទអានេះសម្រាប់តែលេង speed ទេជាលើផ្លូវធម្មតាបានទេកាច់ចកូតអីឆ្វេងស្ដាំអីក៏អត់កើតដែរបាទហើយលួនខ្លាំងមែនទែនបងប្អូនអូយសាហាវបាទនៅនឹងញាប់ញោហារតីហើយទាំងអស់នេះទៀតគឺជាឡានស្ពណ៌បាទឡានកប់កប់តែម្ដងបងប្អូនអើយបងប្អូនឃើញទេបាទគឺ GTO Lamborghini McLaren នេះនឹងមកអស់បងប្អូនអើយឡានទំនើបទំនើបច្រើនណាស់បាទញោមនឹងខលឃើញនឹងបពោះបាទមិនធម្មតាទេធ្លាប់តែឃើញរូបភាពក្នុងទូរស័ព្ទដល់ពេលយើងទៅជួបក្រៅគឺថាយើងលងស្នេហ៍កប់តែម្ដងបាទគឺកម្មវិធីនេះគឺធំមែនទែនបងប្អូនបាទហើយសម្រាប់ឡាននេះមួយផងដែរគឺគាត់ចេញដំណើរទៅសម្រាប់គាត់ទៅប្រកួត speed ហើយនេះ Lamborghini ជាមួយនឹង Ducati កប់ស្រីតែម្ដងបងប្អូនអើយជាតិឆ្រៃអ่ะបាទអស់ពីឡាននឹងហើយយើងមានគូផ្សេងផ្សេងទៀតចឹងទៅបងប្អូនបាទគេចាប់គូគ្នាហើយក្នុងការជិះនេះផងដែរមិនមែនថាប៉ណ្ណាំងគេយកណាគេទៅដល់ទីមុននេះបងប្អូនកុំច្រឡំអានេះគឺជាការដែលគេ test speed ហើយបងប្អូនការរេសនេះផងដែរមិនមែនបញ្ជាក់ថាមួយណាដល់ទីមុនទេបងប្អូនបាទដូចបងប្អូនបានឃើញថាម៉ូតូលួចចេញមុនម៉ូតូខ្សែលើមិនមែនបងប្អូនការជិះនេះគឺគេ test ទៅលើ speed បានន័យថារយៈផ្លូវប្រវែងហ្នឹងតើតើមួយណាដែលចំណាយពេលតិចជាងអញ្ចឹងណាបងប្អូនណាបាទមិនមែនប្រកាសថាអ្នកណាដល់ទីមុនទេមែនទេគឺគេកំណត់ទៅលើនីតិវិនិតិបងប្អូនបាទនេះតនន័យជាក់ស្ដែងបងប្អូនហើយបន្ទាប់ពីសកម្មភាពនៅទីលាននឹងមួយថ្ងៃពេញនឹងមកបាទវល់វក់ពេញនឹងមកខ្ញុំក៏មកសន្តាគារបាទមកដេកមកសបកមកសាឡេតខ្ញុំនេះគឺដល់យប់បដោយបាទងើបមកខ្ញុំបានទៅណាទេគឺយើងចេញទៅញ៉ាំបាយបងប្អូនបាទព្រោះយប់ហើយហើយស្លាប់ឆឹងហើយមានអីទៀតបាទហើយបន្ទាប់មកទៀតងើបព្រលឹមឡើងក៏យើងសោះស្រូបអាហារពេលព្រឹកបាទដោយសារតែនៅសន្តាគារនឹងគឺគេមានកូប៉ុងក៏ដូចជាការហ្វ្រីប៊ូហ្វេពេលព្រឹកហើយការដែល free នេះផងដែរគឺខ្ញុំអរគុណតបង Live You ផងដែរដែលគាត់បាន sponsor សពតខ្ញុំចំនួន2សពតណាបងប្អូនបាទដែលឲ្យខ្ញុំចូលរួមកម្មវិធីហ្នឹងហើយបន្តមកទៀតព្រលឹមឡើងយើងចាប់ផ្ដើមចេញពីសន្តាគារហ្នឹងយើងវិលត្រឡប់ទៅភ្នំពេញវិញប៉ុន្តែមុននឹងយើងទៅគឺយើងត្រូវជិះឆ្វែលបាទយើងជិះឆ្វែលជុំវិញអង្គរវត្តយើងសិនទៅបាទយើងមើលទេសភាពអីម្ដងទៀតក៏ដូចជាចូលអុជធូបចូលអីចឹងទៅបងប្អូនបាទនេះជាទម្លាប់ខ្ញុំបន្តមកបានយើងធ្វើដំណើរទៅឯពេញវិញអញ្ចឹងនេះគឺជាទម្លាប់មួយក៏ដូចជាការចូលចិត្តធ្វើរបស់បងប្អូនម៉ូតូធំហើយបើមានការខុសឆ្គងអីក៏ដូចជាការរំខានឬក៏អីទៅដល់បងប្អូនដែលនៅមូលដ្ឋានសូមខន្តីអភ័យទោសបងប្អូនបាទកម្មវិធីនេះគឺជាកម្មវិធីទី1តែម្ដងនៅស្រុកខ្មែរបងប្អូនខ្ញុំហ៊ាននិយាយអញ្ចឹងដោយសារថាកម្មវិធីគេហៅថារ៉េសបែបអញ្ចឹងគឺមានតែស្រុកគេទេអញ្ចឹងបងប្អូនហើយនេះគឺជាកម្មវិធីទី1ដែលរៀបចំឡើងក៏ក្រឹកក៏ក្រែងស្តង់ដារមែនទែនបងប្អូនបាទចូលរួមច្រើនស្ថាប័នមែនទេមិនថាស្ថាប័នរដ្ឋនិងឯកជនទេហើយក៏ដូចជាការចូលរួមពីក្រមការងារនៅខាងថៃទៀតអញ្ចឹងបងប្អូនបាទអញ្ចឹងពិតជាអស្ចារ្យមែនទែនសម្រាប់ខ្ញុំគឺលើកទី1ហើយដែលមានកម្មវិធីនេះនៅឯស្រុកខ្មែរយើងហើយខ្ញុំសង្ឃឹមថានឹងមានបន្តបន្តទៅទៀតបងប្អូនបាទហើយខ្ញុំអត់មានអីទេហើយជិះមកមកដល់អង្គរនេះក៏បានជួបបងបងខាងឡានស្ពណ៌គាត់ក៏លើកដៃ Hello ដែរហើយនេះគឺជាការដែរយើងស្វាគមន៍គ្នាបោះពីនឹងមករៀបអញ្ជើញមកហើយនោះមកជួបក្រុមបងត្រីក្ហមនេះទៀតបងប្អូនបាទកប់ស្រីតែម្ដងសុំមកបោះមកបងនៅកម្មវិធីយើងត្រឡប់ទៅពេញវិញទៅពេញហ្មងទៅពួកទៅពួកបន្តិចទៅលេងផ្ទះប្អូនទៅលេងផ្ទះប្អូនហើយចេញពីពួកមកឡើងទៅពេញបងទៅថ្ងៃហ្នឹងដែរឬក៏ស្អែកឥឡូវហ្នឹងហើយនិយាយតិចហូបបាយអូខេខ្ញុំទៅហូបបាយចាស់បងអូនតិចមិនទៅដែរនោះអូខេបងសុខសប្បាយតាមផ្លូវអស់គ្នាមកណាបាទរបាយបងបន្ទាប់ពីការស៊ូនំស៊ូសុកទុកគ្នាក៏ដូចជាលាគ្នាហើយមកខ្ញុំក៏ចេញមកបងប្អូនបាទធ្វើដំណើរបន្តមកឯភ្នំពេញហើយយើងចាប់ផ្ដើមមកដល់កំពង់ធំក៏ចាប់ដើមឈប់សម្រាកទៅជុំគ្នាជាមួយបងប្អូនយើងបាទដាក់ភេសជ្ជៈអីបើកម្លាំងតិចតួចទៅហើយបន្តដំណើរទៅទៀតហើយទៅងំទាំងយើងចេញមកបានតាក់អតបអតអតបងប្អូនអើយគេដល់ជប់ល្ងឹតអាមមបាទពួកឯងចេញមកល្ងាចហើយបងប្អូនបាទខ្ញុំចេញមកម៉ោង4ជាង75ហើយហើយទៅងំមកដល់បងប្អូនគិតមើលដី300គីឡូជាងហើយជិះមកជប់តិចមកជាមួយគ្នាមកបានបងបងគាត់ជួយបើកផ្លូវបងប្អូនបាទអញ្ចឹងអរគុណច្រើនបងប្អូនក្នុងការទស្សនាវីដេអូអញ្ចឹងមានតែប៉ុណ្្នឹងទេអរគុណ